កប់អើយកប់ស្រូកអត់ព្រីហើយរសជាតិមុតបែបរយ៉ាល់តែម្ដងបងប្អូននេះជ្រូកកណ្ដុរសុទ្ធ100%បងប្អូនគេថាតែភ្លក់ហ៊ានតែហ៊ានតែសាហើយគេដល់តែជាប់ចិត្តហ្មងជាប់ចិត្តហើយជាប់ម៉ួយហ្មងគេធានាអញ្ចឹងហ្មងតែហ៊ានតែកំងម្ដងហើយគេចង់កំងម្ដងទៀតហ្មងដោយថាអីដោយសារឆ្ងាញ់នឹងបងប្អូនបងប្អូនទិញពីខាងបងប្អូនគឺយើងមានការធានាអីត្រឹមត្រូវអញ្ចឹងតែហ្មងណែទីតាំងមានច្បាស់លាស់ហើយជ្រូកជ្រូកយកមានប្រភពច្បាស់លាស់មិនមែនយកមកប្រកបអីអញអញញទេគេថាមានប្រភពអីច្បាស់លាស់ត្រឹមត្រូវច្បាស់លាស់អញ្ចឹងហ្មងណាអញ្ចឹងបងប្អូនតកាកំងបានណាធានាជូនហ្មងទៅឆ្ងាញ់ឆ្ងាញ់សួស្តីបងប្អូនទាំងអស់គ្នានេះចេញកាត់ព្រឹកតែម្ដងបងប្អូននេះប្រភេទអឺប្រភេទជ្រូកកណ្ដុរខ្នាតខ្ញុំបងប្អូន5ទៅ6គីឡូឆ្អិនណាបងប្អូននេះតំណងបងប្អូនអូថាតំណងខ្លាំងខ្លាំងតែម្ដងបងប្អូននេះមើលអឺនិយាយចូលតាមចូលកម្មអាបច្ចុប្បន្ន30%ជាបងប្អូនតកាអាចកំងបានធានាថាជ្រូកកណ្ដុរសុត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 មិនសុតមិនយកលុយតែម្ដងនេះបងប្អូននេះមើលមើលរៀងគេផលថាតំណងតំណងខ្លាំងតែម្ដងណាអូចេញទៅទៀតហើយបងប្អូនអើយនេះស្អាតខ្លាំងណាស់ប្រភេទជ្រូកកណ្ដុរសុត100%បងប្អូននេះគោះស្បៃបងប្អូនមើលនេះថាស្រួយស្រាប់តែមកស្រួយតែព្រឹកក្បាលចូលគូតតែគោះខ្លាំងគឺដាក់បែកតែម្ដងបងប្អូនចុះបងប្អូនត្រូវការអាចមកបានណាបងប្អូននេះគេថាទំនេរស្រួយស្រាប់តែម្ដងរសជាតិគេថាមិនអាចភ្លេចបានចាំបងប្អូនត្រូវការអាចមកបានធានាជាគីឡូសុទ្ធ100%ណាបងប្អូនណាមើលស្អាតទេបងប្អូនស្អាតខ្លាំងនេះរីរីរីបងប្អូននេះកប់មកកប់កប់មកនេះចឹងបងបងប្អូនត្រូវការតាមកម្មវិធីអីអាចតាក់ទងបានណាបងប្អូនមានកម្មវិធីសែនព្រេនជួបជុំគ្នាអីហ្នឹងដាក់ជាក់ជាក់ឲ្យដាក់ជ្រូកកណ្ដុរអាំងគឺថាស្បាច់ស្រួយស្រាប់ញ៉ាំម្ដងហើយគេថាចង់ញ៉ាំម្ដងទៀតម្ដងហើយជួបជុំគ្នាសប្បាយរសជាតិក៏ឆ្ងាញ់សប្បាយជាមួយគ្រួសារហើយបូកជាមួយនឹងរសជាតិជ្រូកកណ្ដុរឆ្ងាញ់ទៀតធ្វើឲ្យគ្រួសារកាន់តែមានសុភមង្គលណាបងប្អូនអូចេះថាតំណងខ្លាំងណាស់សួស្តីបងប្អូនអតិថិជនរបស់ជ្រូកកណ្ដុរអាំងបើផ្ទះបាទនេះបងប្អូនតំណងអត់នេះរឿងមកលុបពេកហើយមើលមិនក្តៅអ៊ុំហ្មងឥឡូវរឿងមកលុបពេកថតមកឃើញពលឺរឿងស្អាតតិចនេះអញ្ចឹងបងប្អូនតកាកំងបានណាបងប្អូនជាប្រភេទជ្រូកកណ្ដុរសុទ្ធ100%បងប្អូនសុទ្ធមិនយកលុយគឺថាធានាជូនបងប្អូនអញ្ចឹងហ្មងនេះមើលតែភ្លើងទៅដឹងតែក្តៅប៉ុណ្ណាបងប្អូនអូយតំណងខ្លាំងណាលោកខ្លាំងខ្លាំងមែនតើហ្មងណាបងប្អូននេះប្រកាកំងអាចកំងបានគឺជ្រូកកណ្ដុរសុទ្ធ100%បងប្អូននេះអាំងតតឲ្យបងប្អូនមើលអញ្ចឹងតម្រងអូថាឥឡូវវាថាដៅខ្លាំងណាស់តែមិនអីអត់ដើម្បីជ្រូកមួយមានគុណភាពយើងត្រូវតែពុះពាក្យអបសាក់ខ្លះចឹងហើយចឹងបងប្អូនត្រូវការអាចកំងបានណាគឺប្រភេទជ្រូកសុទ្ធ100%មិនសុទ្ធមិនយកលុយតម្រងដីបងប្អូនអតិជនរបស់ជ្រូកដល់អាងបានប្រទេសបាទនេះយើងរៀបចំចេញទៅទៀតហើយបងប្អូននេះធានាជូនបងប្អូនគឺជ្រូកដល់សុទ្ធ100%បងប្អូននេះចង់បង្ហាញបងប្អូនតទៅមួយជ្រូកដល់សុទ្ធណាបងប្អូនបងប្អូនអាចសម្គាល់បានតាមរយៈដៃជើងវាតូចតូចបងដៃជើងតូចតូចហើយកតុយវាវែងកតុយវាឃើញកតុយវាវែងហើយតិចវានឹងតិចតូចមែនតើតិចតូចណាបងប្អូនហើយច្រមុះស្រួចណាបងប្អូនគឺអ្វីដែលសំខាន់គេគឺតិចតូចហ្មងព្រោះជ្រូកផ្សេងហ្នឹងគឺវាតិចវាធំធំកប៉ាងកប៉ាងអញ្ចឹងនឹងអត់សុទ្ធទេបាទនេះគឺសុទ្ធ100%ហ្មងបងប្អូននេះមើលនេះយើងមើលមើលសាច់វាក៏អត់សូវមានអត់សូវមានខ្លាញ់ដែរអញ្ចឹងអានេះมันជ្រូកដល់សុទ្ធ100%ហ្មងហើយការចិញ្ចឹមគឺចិញ្ចឹមដោយបងប្អូនជាកសិករនៅខាងរតនគិរីបងប្អូនអូយបងប្អូនអើយមើលតែភ្លើងក៏ដឹងតាបណ្ណាក្តៅប៉ុណ្ណាដែរបងប្អូននេះនេះរៀបចំចេញទៅជើងទី3ថាចេញរាល់ថ្ងៃតែម្ដងបងប្អូននេះហើយបើថាពីនិយាយពីបាច់ស្រួយវិញគេថាស្រួយតាំងពីចុងគូតដល់ចុងច្រមុះស្រួយស្រួយខ្លាំងតែម្ដងបងប្អូនដល់មើលហើយវាស្រួយដោយសារតែវាជាប្រភេទជ្រូកកណ្ដុរសុទ្ធដែរបងប្អូនហើយជាភាពធន់របស់ស្បែករបស់ជ្រូកកណ្ដុរសុទ្ធនេះគឺវាអាចស្រួយបាន3ទៅ4ម៉ោងបងខុសខុសពីជ្រូកស្រែធម្មតាស្បែកវាស្រួយស្រួយឬក៏ពួកជ្រូកតកាយបែកវាអត់សូវស្រួយបានយូរបងបងប្អូនតែ1ម៉ោងហ្នឹងអស់ហើយអាខ្លះក៏មិនបាន1ម៉ោងចឹងបងប្អូនតកាអាចម៉ោងបានណាបងប្អូនអូយដល់កហើយបងប្អូនក្តៅដល់កហើយក្តៅខ្លាំងតែម្ដងបងប្អូន នេះ វិធីសាស្ត្រអានេះគឺកលឹះធ្វើឲ្យជ្រូកកុំឲ្យជ្រូកខ្លោចបើសិនក្នុងករណីយើងប្រញាប់ឲ្យភ្ញៀវបងប្អូនគឺយើងដាក់ក្តាររុំខ្ញុំរុំដៃរុំជើងវាណាហើយរុំកតុយកតុយសំខាន់ព្រោះកាលណាតែភ្លើងវាខ្លាំងបុកមកខ្លាំងគឺយើងអាចតប់ទេព្រោះជ្រូកវាមានផ្នែកខ្លះអឺស្ដើងអញ្ចឹងណាចឹងក្លាច់ណាស់ក្រាស់អញ្ចឹងបើយើងអត់តប់វាអត់តប់វាទេគឺឆ្អិនអត់ស្មើគ្នាទេគឺខ្លោចតែម្ដងបងប្អូនតោះបងប្អូនតោះចេញទៅទៀតហើយគេថាចេញទៅរាល់រាល់ថ្ងៃតែម្ដងបងប្អូនចេញគ្មានស្រាក់គ្មានស្រានទេគេថាដោយសារតែយើង marketing បែបលក្ខណៈពីមាត់មួយទៅមាត់មួយគឺមិនចេះដាច់មួយទេគេថាមិនចេះដាច់មួយតែម្ដងគេថាទំនុកចិត្តភ្ញៀវទិញគឺមានទំនុកចិត្តភ្ញៀវទិញគឺបោះតតគ្នាអញ្ចឹងបងប្អូនបោះតតគ្នាឆ្ងាញ់ពីមាត់មួយទៅមាត់មួយអញ្ចឹងការរស់ស៊ីរបស់អញ្ចឹងគឺរលូនតែម្ដងគឺគ្មានរអាក់រអួលទេបាទសួស្តីរបស់អតិជនជួបដល់អាំងបានទេបងប្អូនបាទនេះបងប្អូននេះរៀបចំចេញទៅបងប្អូននេះតំណងបងប្អូនគឺថាស្បែកកាត់ដើមឡើងស្រួយស្រឹបបដាបដាឲ្យបងប្អូននេះបងប្អូនរបៀបមកជួបដល់អាំងគឺងាយស្រួលទេបងជួបដល់សុទ្ធណាបងប្អូនបងប្អូនមើលជើងវាទូចទូចច្រមុះស្រួចជើងតិចទូចទូចហើយទៅវែងអាហ្នឹងហើយគឺជួបដល់ហ្មងជាពិសេសគឺជាវាហ្មងមិនងាយជួបណាបន្លំបាននេះបងប្អូនជាដូចជាទូចហ្មងចឹងបងប្អូនត្រូវការអាចកំងបានទេបងប្អូនធានាជក់ដល់សិត100%បងប្អូនរសជាតិគឺថាឈ្ងុយឆ្ងាញ់ជាប់មាត់តែម្ដងសួស្តីបងប្អូនអតិជនមកជក់ដល់អាំងបានទេបាទនេះទៅទៀតបងប្អូនអើយស្រួយស្រាប់តែម្ដងនេះបងស្រាប់ទៅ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 ក្បាលចុងគ្រូទេស្រួយខ្លាំងមែនទែនបងប្អូននេះត្រូវការអាចកំងបានបងប្អូនធានាជក់ដល់សិត100%បងប្អូននេះនេះមួយកង់នេះណាក៏ស្រួយដែរបងប្អូននេះចុងក្បាលចុងគូតចឹងបងប្អូនត្រូវការអាចកំងបានធានាជក់ដល់សិត100%បងប្អូននេះទៅតម្លៃទៅនេះទៅរសជាតិអូស្រួយខ្លាំងបងប្អូននេះពួកខាងគេដាក់បែកចម្ដងបងប្អូន